នេះបងប្អូននៅជប៉ុនហ្នឹងគេមានថ្ងៃចោលសម្រាមរបស់គេអញ្ចឹងមួយខែគេចោល2ដងអាហ្នឹងសម្រាមធំធំណាអញ្ចឹងហើយសម្រាមធម្មតាដូចជាសម្រាមផ្ទះបាយហើយសម្រាមស្ងួតហ្នឹងមានថង់ហើយក្រដាសទូចទូចក្រដាសពីកាយប័ត្រក្រដាសអីហ្នឹងយើងផ្សំទុកម្លែកហើយអាសម្រាប់គេមានបែងចែកពីរប្រភេទណាអឺ អាសម្រាមធម្មតាហ្នឹងមួយអាទិត្យពីរដងគេយកថ្ងៃតំបន់ដែលខ្ញុំនៅនេះគេយកថ្ងៃពុធហើយថ្ងៃពហុហើយថ្ងៃពុធហើយថ្ងៃសៅរ៍អញ្ចឹងណាហើយដល់ពេលអាសម្រាមធំនេះមួយខែគេចោលពីរដងអញ្ចឹងសម្រាមធំមានមាននំមានអោសមានអោសអីចឹងនេះអោសអោសហើយកៅអៅពូកខ្នើយកម្រាលពូកនេះមានឆាត់មានឆ្នាំងមានកេះមានអីចឹងទៅអឺ គេបែងចែកតាមថ្ងៃតាមអីចឹងណាហើយនេះនេះសវដបដបដបពពួកដបកែវថ្មអីចឹងនេះគេបែងចែកចុះមួយថ្ងៃហ្នឹងហើយអឺនេះបែងចែកចឹងទៅហើយនេះកំប៉ុងដែកកំប៉ុងដែកហើយនេះប្រភេទអឺកបោប្រភេទអីនេះគេបែងចែកគេបោះចោលហើយបែងចែកហ្នឹងណាហើយនេះកំប៉ុងវិជាកំប៉ុងអីស្រុកហ្នឹងអត់មានអេតចាយទេអានេះកំប៉ុងជ័រកំប៉ុងអីនេះអឺហើយនោះ ប្រភេទអឺសម្រាមថង់ហើយសម្រាម あなた言われても សម្រាមកระដាសសម្រាមអីចឹងណាអញ្ចឹងគេបែងចែកអឺតាមប្រភេទថ្ងៃចឹងទៅអញ្ចឹងមួយខែគេបែងចែកពីរដងនេះមើលហើយអញ្ចឹងបានស្រុកគេគេអត់មានអេតចាយឬក៏អត់មានអីទេមើលទៅនេះរបស់គេញ៉ាំហ្នឹងដបថ្មដល់ដបថ្មដបបែកកំប៉ុងជ័រហើយប្រភេទសបកឡាំងសបកកេះគេបោះចោលទាំងឯងនេះអានេះអានេះសបកដោះគោនេះកំប៉ុងដោះគោជ័រជ័រហ្នឹងអានេះគេហែកបោះចោលចឹងឯងទឹកផ្លែឈើអីជ័រជ័រហ្នឹងកដៃហ្នឹងនេះអញ្ចឹងថ្ងៃបែងចែកសម្រាប់ធំគេបែងចែកអឺមួយខែមួយខែគេបោះចោលពីរដងអញ្ចឹងនេះឃើញគេបែងចែកអញ្ចឹងអញ្ចឹងគេអត់ប្រវាទេគេបែងចែកទៅថ្ងៃអឺដូចថ្ងៃនេះថ្ងៃប៉ុន្មានថ្ងៃនេះថ្ងៃទី10អឺចង់ភ្លេចថ្ងៃហើយអូរបស់គេល្អល្អហើយសំបីអស់គេមានមិនអស់អាហ្នឹងកណាត់ដើមឈើគេកាប់ចោលផ្ទះគេអញ្ចឹងអញ្ចឹងក៏គេមានគេក៏យកមកចោលនៅហ្នឹងដែរហើយអញ្ចឹងឆ្នាំងចានអីបើគេបោះចោលហើយយើងចង់បានយើងអាចយកបានអញ្ចឹងណានេះមានគេបោះចោលល្អល្អអញ្ចឹងមិនដូចទុកយើងអូគឺនេះតំណងនេះឃើញគេយកតាទៅនឹងយកទៅឆាត់ដបទឹកដបអីស្ទិលល្អភួយនេះថ្មីថ្មីហ្នឹងគេបោះចោលសម្រាប់យើងយកក៏យកទៅបើយើងមិនយកក៏យើងនេះទៅមានមានអ្នកត្រូវការគេអាចយកបានអញ្ចឹងណាហ្នឹងហើយវីដេអូយើងប៉ុណ្្នឹងហើយ